ហើយរបស់នាងខ្ញុំធីតាមេផ្ទះថ្ងៃនេះផងដែរគឺថាមកជួបនាងខ្ញុំទៀតហើយគឺថ្ងៃនេះនាងខ្ញុំមានកម្មវិធីធ្វើក្រូចត្រាំចិនយើងគេហៅធ្វើងាំងើប៉ុន្តែខ្មែរគេហៅធ្វើក្រូចត្រាំអញ្ចឹងនាងខ្ញុំមកបេះផ្លែក្រូចដើម្បីយកទៅធ្វើក្រូចត្រាំចាអញ្ចឹងនាងខ្ញុំចាប់ផ្ដើមបេះផ្លែក្រូចសុំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេចានាងខ្ញុំបេះក្រូចបេះប្រហែលជា20ផ្លែឬក៏30ផ្លែនេះក្រូចផ្ទះខ្ញុំហ្នឹងគឺថាផ្លែធំល្អនេះក្រូចឆ្មាដែលនាងខ្ញុំទឹកបេះខាងក្រៅមិញហ្នឹងឥឡូវនាងខ្ញុំយកវាមកលាងទឹកឲ្យស្អាតហើយបន្ទាប់ពីនាងខ្ញុំលាងទឹកឲ្យស្អាតហើយគឺនាងខ្ញុំដាក់ចូលនៅក្នុងក្នុងកន្លក្រូចឆ្មារបស់យើងហ្នឹងចាក្រូចឆ្មាដែលនាងខ្ញុំលាងមិញហ្នឹងឥឡូវនាងខ្ញុំចាប់ផ្ដើមដាក់នៅក្នុងកន្លប៉ុន្តែក្រូចឆ្មាហ្នឹងយើងលាងហើយមិនបាច់ចាំឲ្យវាស្ងួតទឹកក៏បានដែរព្រោះអីទឹកដែលវាចេញមកហ្នឹងនាងខ្ញុំយកទៅចាក់ចោលឯងចាអញ្ចឹងនាងខ្ញុំចាប់ផ្ដើមរៀបក្រូចឆ្មាហ្នឹងដាក់នៅក្នុងកន្លនាងខ្ញុំរៀបក្រូចឆ្មានឹងដាក់ក្នុងកន្លហើយនាងខ្ញុំចាប់ផ្ដើមរោយអំបិលហ្នឹងគឺថារោយឲ្យច្រើនមែនតើចាហើយចាប់ផ្ដើមរៀបវាជាបន្តបន្ទាប់ទៅបើយើងដាក់អំបិលតិចពេកវាអត់សូវកាត់អាជាតិហាងអាវិញព្រោះអីក្រូចឆ្មាវាមានជាតិហាងជាតិអាវិញកាលណាយើងដាក់អំបិលច្រើនទៅហើយយកទៅដាក់ហាងថ្ងៃដូច្នេះក្រូចរបស់យើងហ្នឹងវាកាត់ជាតិហាងនិងកាត់ជាតិអាវិញហើយវាធ្វើឲ្យក្រូចរបស់យើងហ្នឹងអត់មានផ្សិតទេចានាងខ្ញុំចាប់ផ្ដើមដាក់អំបិលដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេគេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសំនួនល្អងនេះមិនអាណិតដល់ចិត្តខ្ញុំទេអស់សងខំហើយចាត្រូវការអំបិលច្រើនណាក្រូចងាំងើហ្នឹងណាហើយបន្ទាប់ពីនាងខ្ញុំដាក់ក្រូចហើយនឹងដាក់អំបិលចូលរួចហើយនាងខ្ញុំចាប់ផ្ដើមបិទគម្របចាបិទវាឲ្យជិតទៅហើយបន្ទាប់ពីនាងខ្ញុំចាប់ផ្ដើមបិទគម្របហើយនាងខ្ញុំយកក្រូចហ្នឹងទៅហាលថ្ងៃនៅខាងក្រៅចាហើយការហាលងាំងើហ្នឹងវាហាលទៅតាមអាកាសធាតុដែរបើសិនជានៅប្រទេសនាងខ្ញុំគឺថាខែនេះវាត្រជាក់ហើយនាងខ្ញុំហាងាំងើនេះហាក្រូចឆ្មានេះគឺថាចំនួន3ថ្ងៃបានវាមានចេញទឹកមកបន្តិចហ្នឹងប៉ុន្តែបើសិនជាបងប្អូនដែលរស់នៅតាមតំបន់ដែលថាក្តៅដូចជាស្រុកខ្មែរយើងហ្នឹងប្រហែលជាហាតែមួយថ្ងៃអីទេវាអាចចេញទឹកមកបានអាចយើងល្មមនឹងយកមកធ្វើត្រាំចានេះដោយសារតែអាកាសធាតុស្រុកខ្ញុំខែនេះវាត្រជាក់អញ្ចឹងខ្ញុំហាវាចំនួន3ថ្ងៃទៅ4ថ្ងៃវាស៊ីសងលើអាកាសធាតុដែរចាហើយចាឥឡូវនាងខ្ញុំយកវាចេញទៅក្រៅហាចាក្រូចងាំងើដែលក្រូចឆ្មាដែលនាងខ្ញុំយកទៅហាខាងក្រៅហ្នឹងណាគឺថាយើងហាវាចំនួន3ថ្ងៃទៅពេលដែលយើងហាទៅនេះលេងទឹកវាហ្នឹងវាចេញមកពីអាញើសក្រូចឆ្មាហ្នឹងនេះបងប្អូនឃើញមានជាតិទឹកនៅក្នុងកៅហ្នឹងហ៎ទឹកហ្នឹងគឺទឹកហ្នឹងទឹកចេញមកពីក្រូចឆ្មាតែម្ដងចាឥឡូវហ្នឹងគឺនាងខ្ញុំចាប់ផ្ដើមចាប់ក្រូចឆ្មាហ្នឹងចូលទៅក្នុងកន្លថ្មីហើយព្រោះអីដើម្បីយកក្រូចឆ្មាហ្នឹងត្រាំហើយវិធីធ្វើក្រូចត្រាំហ្នឹងគឺថាធ្វើតាមពូននាងខ្ញុំគឺវាអត់មានផ្សិតទេហើយមនុស្សម្នាក់តែតែមានក្បួនធ្វើខុសៗគ្នាតែចំពោះនាងខ្ញុំគឺថាធ្វើតាមនាងខ្ញុំគឺថាស្រួលវាអត់យូរហើយវាឆាប់វាឆាប់បានញ៉ាំចាឥឡូវហ្នឹងនាងខ្ញុំចាប់ដើមយកក្រូចឆ្មាដែលនាងខ្ញុំដាក់5ថ្ងៃហ្នឹងនាងខ្ញុំយកមកដាក់បដូរគីឡូថ្មីហីដើម្បីខ្ញុំយកមកធ្វើត្រាំក្រូចឆ្មាអានេះចិនយើងច្រើនទៅហៅថាក្រូចងាំងើចាក្រូចឆ្មាវាមិនត្រឹមតែមានសារៈសំខាន់
សម្រាប់ជួយឲ្យម្ហូបយើងមានកាន់រសជាតិកាន់តែឆ្ងាញ់ទេវាគឺជាឱសថបុរាណដែរខូចងាំងើដែលនាងខ្ញុំយកទៅហាខាងក្រៅហ្នឹងឥឡូវនាងខ្ញុំហាបានហើយឥឡូវចាប់ផ្ដើមដាំទឹកដើម្បីដាក់ត្រាំខូចឆ្មាហ្នឹងចាហើយទឹកដាំវាហ្នឹងគឺគ្រាន់តែដាក់តាមអំបិលហើយនឹងស្ករសចានេះស្ករសនាងខ្ញុំដាក់បន្តិចទៅហើយនឹងអំបិលហើយងាំងើរបស់យើងហ្នឹងគឺថាត្រូវការអំបិលច្រើនណាស់ដើម្បីកុំឲ្យវាងាំងើហ្នឹងមានជាតិផ្សិតហើយជាតិអំបិលហ្នឹងប្រៃដល់ខាងក្នុងហ្នឹងតែម្ដងចានឹងខ្ញុំដាក់ច្រើនអំបិលចាហើយទឹកហ្នឹងគឺថាដាំរហូតតតែពុះបានយកទៅចាក់ងាំងើហើយពុះហើយចាំដល់ទៅពេលដែលពុះបានខ្ញុំបិទហ្គាសហើយទុកឲ្យវាត្រជាក់បានចាក់ងាំងើអញ្ចឹងនាងខ្ញុំទុកឲ្យវាពុះសិនចាអញ្ចឹងចាំជួបជាមួយនាងខ្ញុំពេលទឹកពុះហ្នឹងចាឥឡូវហ្នឹងក្រូចឆ្មាដែលនាងខ្ញុំដាក់នៅអាគីឡូដំបូងហ្នឹងនាងខ្ញុំចាប់ផ្ដើមបដូរគីឡូហើយអាទឹកដែលវាចេញមកពីក្រូចឆ្មាហ្នឹងគឺថានាងខ្ញុំយកទៅចាក់ចោលអត់ប្រើទឹកហ្នឹងព្រោះអីខ្លាចក្រូចងាំងើយើងហ្នឹងវាមានជាតិអាវីងចាហើយអញ្ចឹងនាងខ្ញុំចាប់ផ្ដើមយកអាទឹកដែលយើងដាំមិញដាក់ទឹកអំបិលប៊ីចេងបន្តិចហ្នឹងគឺថានាងខ្ញុំចាប់ផ្ដើមដាក់ចូលទៅក្នុងក្រូចហ្នឹងហើយគឺទឹករបស់យើងហ្នឹងវាត្រជាក់ហើយចាឥឡូវហ្នឹងទឹកនាងខ្ញុំដាំហ្នឹងវាត្រជាក់ហើយដល់ពេលត្រជាក់ដួងចិនដាលឡាយចាក់ចូលទៅមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេចាឥឡូវនាងខ្ញុំចាក់ទឹកចូលហើយតាមធម្មតាគឺថាក្រូចយើងនឹងត្រាំឲ្យវាលិចទឹកប៉ុន្តែនាងខ្ញុំដាំទឹកទៅវាស្ទើតែឥឡូវហ្នឹងចាគ្រាន់តែប្រាប់បងប្អូនឲ្យដឹងថាត្រាំទៅលិចទឹកចាំនាងខ្ញុំដាក់ដាំទឹកថែមលើកក្រោយទៀតចាពេលដែលយើងគ្រាន់តែប្រាប់ក្បួនបងប្អូនឲ្យដឹងពេលដែលដាំចាក់ទឹកហើយអញ្ចឹងហើយយើងចាក់ចូលទៅពេលទឹកនឹងត្រជាក់ហើយយើងបិទគម្របហើយយើងយកក្រូចហ្នឹងយកទៅទុកទៅចាតែប៉ុណ្្នឹងឯង2 ខែ 3 ខែគឺថាក្រូចងាំងើយើងបានញ៉ាំហើយអត់មានជាតិផ្សិតអត់មានជាតិអីទេចាអញ្ចឹងនាងខ្ញុំសូមអរគុណសម្រាប់ការតាមដានเพจរបស់នាងខ្ញុំធីតាមេផ្ទះចាកម្មវិធីនាងខ្ញុំនឹងមានមុខម្ហូបផ្លែកនឹងបង្អែមផ្លែចែកជូនបងប្អូនតាមដានចែកជូនបងប្អូនទស្សនាចាឥឡូវហ្នឹងនាងខ្ញុំសូមអរគុណចាតាមធម្មតាក្រូចត្រាំហ្នឹងគឺថាយើងត្រាំរយៈពេល3 ខែអី2 ខែទៅ 3 ខែយើងអាចត្រាំបានញ៉ាំហើយចាប៉ុន្តែចំពោះនាងខ្ញុំអាក្រូចនេះគឺថាមានរយៈពេលយូរឆ្នាំដែរពេលដែលនាងខ្ញុំតែងតែធ្វើក្រូចហ្នឹងជាប្រចាំរាល់ឆ្នាំប៉ុន្តែដល់ពេលឆ្នាំមុនពេលដែលនាងខ្ញុំធ្វើ2 ឆ្នាំមុនពេលដែលនាងខ្ញុំធ្វើហើយនាងខ្ញុំដាក់នៅក្នុងកាតាចោលហើយដល់ពេលនាងខ្ញុំភ្លេចយកនាងខ្ញុំស្មានតែញ៉ាំអស់ហើយតាមកាពិតក្រូចនេះវាមានរយៈពេល2 ឆ្នាំចាហើយគឺថាស្វិតល្អហើយអត់មានដុះផ្សិតទេធ្វើតាមក្បួននាងខ្ញុំចានាងខ្ញុំធ្វើអាថ្មីហើយយកអាថ្មីញ៉ាំភ្លេចយកអាចាស់ញ៉ាំចាអញ្ចឹងដល់ពេលនាងខ្ញុំថ្ងៃហ្នឹងចាប់តាមធ្វើងាំងើហ្នឹងនាងខ្ញុំក៏ទៅរកក្រូចដែលនាងខ្ញុំត្រាំនឹងចាឃើញអាហ្នឹងគឺថា2 ឆ្នាំហើយក្រូចហ្នឹងអត់មានខូចអីទេឥឡូវនាងខ្ញុំចាប់ផ្ដើមយកក្រូចងាំងើមួយយកមកបកឲ្យបងនេះឲ្យបងប្អូនមើលថាតើក្រូចនាងខ្ញុំហ្នឹងគឺថាវាស្វិតវាស្វិតល្អចាឥឡូវនាងខ្ញុំយកក្រូចមកគ្រាប់យកមកពុះចិត្តឲ្យបងប្អូនមើលថាតើក្រូចងាំងើរបស់នាងខ្ញុំហ្នឹងគឺថាមានគុណភាពល្អប៉ុណ្ណាគឺថាសបកវាស្វិតហើយមានទឹកវានៅខាងក្នុងពេលដែលពុះទៅចានេះគឺថាឃើញគឺថាគួរឲ្យចង់ញ៉ាំហើយក្រូចឆ្មាវាមិនត្រឹមតែជាថ្នាំជាឱសថទេតែវាគឺជាគឺសម្រាប់ធ្វើម្ហូបគឺវាជួយបង្កើនរសជាតិកាន់តែឆ្ងាញ់ជាពិសេសក្រូចងាំងើយើងហ្នឹងពេលដែលយើងស្ងោរជ្រក់មាន់ក្តីឬក៏ពេលដែលយើងឈឺកក្អកយើងអាចញ៉ាំក្រូចងាំងើហ្នឹងដាក់ជាមួយតែទឹកឃ្មុំចាហើយនេះបងប្អូនចាគឺថាល្អតែម្ដងក្រូចហើយមិនមានជាតិឈ្ងុយ
ចាឈ្ងុយមែនតែនក្រូចនាងខ្ញុំចាឥឡូវហ្នឹងក្បួនធ្វើង៉ាំង៉ូវរបស់នាងខ្ញុំហ្នឹងគឺថាចប់ហើយចាហើយនាងខ្ញុំសូមអរគុណបងប្អូនកុំភ្លេចតាមដាន page របស់នាងខ្ញុំធីតាមេផ្ទះឬក៏ចូលទៅក្នុង YouTube របស់នាងខ្ញុំនឹងមានវីដេអូប្លែកៗថ្មីមុខម្ហូបថ្មីខ្ញុំនឹងចែកជូនបងប្អូនជាបន្តទៀតចាគឺថាកម្មវិធីរបស់នាងខ្ញុំគឺថាដឹងតែមួយអាទិត្យគឺថាមានមុខម្ហូបថ្មីជាប្រចាំចាសូមអរគុណសូមចាសូមជម្រាបលាបាយបាយឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសំនួនល្អនេះមិនអាណិតដល់ចិត្តខ្ញុំទេអស់សងខំហើយ